ในทั้งนี้เนียงขยมมีนสิกได้ซ่อมนอริเดียเลือกโยมุกจุมเรียบชูนออลุนเนียงในระเบียบเวียกัดมายางได้พิสาบารังหาท่าทรานสพลานตาชันกุจิกาเวียกัดพอดสไลเรียงได้โคยนึกได้จำใบบมพอดสำหรับชีวิตได้ดักจุมนุ่มหมกเวงในสไลเรียงทำไมระบบมนุษย์มันแอบเส้นเตี้ยได้บานสลับเตาหอยใต้สไลเรียงนู่ในละอ้อหนึ่งในรูในลาวิงอุติหอมนุษย์มันแอบตัวร้องครัวครัวถนัดจราจรเตรสลับเพลียมวยรมไปพรุกบาดใบโฮเชียมจราคอปันไตเบ็ดโดนระบกวาดคือจีเบ็ดโดนได้น้ำมีนสกปรกละอ้อโดยเช่นเกี่ยอาจเบียกัดยกเบ็ดดงระบบกวาดนู้หมกเอาไอ้เนี่ยจมือมันเนี่ยเซนติเอตได้ตรึกก้าเบ็ดดงดำใบรู้ปีปลุกเบ็ดดงกำนัดโขยก็ปันแต่สมจุมเรียบจูนท่ารอดก้าเบียกัดยกสไลเรียงนามวยปีมรู้มันเนี่ยเติมมรู้มันเนี่ยอาจถือบ้านดรอดน้ามีนก้ายุลพร้อมตั้งปีมนุษย์นู้นมีนชีวิตหรือก็มีนก้ายุลพร้อมปีกรมครูซาเมียวิงเตียนก้าเบียกัดโดสไลเรียงมันแมนเจตอาจถือตะการដោយងាយងាយនោះទេវាទៀមទាទាំងពេលវេលាទាំងភាពស៊ីចង្វាក់គ្នារវាងអ្នកផ្ដាល់និងអ្នកទទួលនិងទៀមទាការថែទាំតាមដានក្រោយពេលវះកាត់យ៉ាងច្រើនទៀតផងក៏ប៉ុន្តែតាមរយៈការវិវត្តឥតឈប់ឈរនៃវិទ្យាសាស្ត្រនិងវិទ្យាសាស្ត្រការវះកាត់ប្រភេទនេះក៏កាន់តែមានប្រសិទ្ធភាពជាងមុនពីមួយថ្ងៃទៅមួយថ្ងៃដែរនៅប្រទេសបារាំងគេតែងតែមានយុទ្ធនាការឃោសនាផ្សព្វផ្សាយឲ្យប្រជាជនទាំងឡាយបានយល់អំពីអត្ថប្រយោជន៍នៃការធ្វើទៀនសរីរាង្គដើម្បីជួយសង្គ្រោះជីវិតដែលកំពុងតែរងគ្រោះថ្នាក់ពីព្រោះមានសរីរាង្គមួយដែលសំខាន់សម្រាប់ជីវិតបានស្លាប់មុនរាងកាយតាមនិយមន័យគឺការបដូរសរីរាង្គដែលមានទួលនីតិចាំបាច់បំផុតដើម្បីភាពរស់រានមានជីវិតរបស់មនុស្សម្នាក់គេអាចផ្ដោសរីរាង្គដែលស្លាប់ដោយសរីរាង្គមួយផ្សេងទៀតដែលមានជីវិតមានជាអាចបេះដូងសួតឬថ្លើមក៏ប៉ុន្តែពីបច្ចុប្បន្ននេះគេអាចធ្វើការផ្ដោផ្លាស់ក្រលៀនបើទោះបីជាពេលខ្លះគេអាចធ្វើការតាមរយៈការព្យាបាលដោយលាងឈាមយ៉ាលីសបានក៏ដោយដូច្នេះបើនិយាយជាសរុបទៅពេលនេះដោយសារបច្ចេកវិទ្យាកាន់តែទំនើបមានសរីរាង្គច្រើនជាងមុនដែលគេអាចធ្វើការវះកាត់ផ្ដោផ្លាស់និងយកមកផ្សំបានហើយសូមបញ្ជាក់ទៀតថាមិនមែនមានតែសរីរាង្គទេដែលគេអាចផ្ដោផ្លាស់និងយកមកបន្សំនោះសូម្បីតែកោសិកាជាលិកាខ្លះក៏គេអាចផ្ដោបានដែរគេនឹងអាចផ្ដោកោសិកាដែលងាប់ដោយកោសិកាមនុស្សឬកោសិកាសត្វផងក៏ថាបានទៅថ្ងៃអនាគតដើម្បីឲ្យអស់លោកលានមានកាន់តែយល់ច្បាស់អំពីការវះកាត់ផ្ដោសរីរាង្គនេះយើងខ្ញុំបានជួបជាមួយនឹងអ្នកជំនាញម្នាក់ដែលបានស្ម័គ្រចិត្តមករៀបរាប់អំពីជីវិតរបស់នាងនិងការវះកាត់របស់នាងកាលពីនាងនៅអាយុ19ឆ្នាំដែលពេលនោះសម្រាប់នាងនាងគិតថានាងស្លាប់ទៅហើយក៏ប៉ុន្តែបែរជាបានរស់មកវិញពីព្រោះតែគេអាចរកបេះដូងមកជំនួសឲ្យនាងបានទាន់ពេលវេលាJ'ai été transplantée l'an passé suite à une maladie génétique. La partie gauche de mon cœur grossissait. Au fur et à mesure, donc on commence par être simplement essoufflé en montant les escaliers. Donc, quand je suis en train de faire des escaliers, je suis en train de faire des escaliers. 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 Je suis en train de faire des escalierបន្ទាប់មកបេះដូងក៏កាំងខ្ញុំបានស្លាប់បាត់រួចហើយនៅពេលនោះការនោះគូក្បាលនិងសរីរាង្គផ្សេងៗទៀតអាចនឹងរស់បានដោយសារតែមានម៉ាស៊ីនសិប្បនិម្មិតជួយច្របាច់ដើម្បីបូមបង្ហូរឈាមទៅចិញ្ចឹមប៉ុណ្ណោះសរីរាង្គកាយរបស់ខ្ញុំបានស្លាប់ម្ដងមួយម្ដងមួយនឹងដោយសន្សឹមទៅហើយក៏ប៉ុន្តែជាភពសំណាងល្អសម្រាប់ជនអ្នកដែលមានបេះដូងត្រូវជាមួយនឹងបេះដូងរបស់ខ្ញុំបានទទួលមរណភាពនៅក្នុងពេលជាមួយខ្ញុំទើបគេអាចយកបេះដូងនៅរស់របស់គាត់មកឲ្យខ្ញុំបានទេមកគឺព្រោះគឺ ça c'est le hasard c'est le destin mon donneur est décédé pratiquement en même temps que moi c'est le hasard ចៃដន្យមួយដល់អស់បំផុតពេលនេះខ្ញុំបានរស់ឡើងវិញហើយតែខ្ញុំគិតជានិច្ចថាបេះដូងនេះមិនមែនជារបស់ខ្ញុំពីព្រោះដើម្បីផ្ដល់ការគោរពនិងដើម្បីជាការថ្លែងអំណរគុណដល់បរិសុទ្ធម្នាក់ដែលបានចាក់លោកទៅហើយដែលបានសល់ទុកនៅបេះដូងសម្រាប់ជីវិតរស់របស់ខ្ញុំអ្នកដឹងទេពេលខ្ញុំដឹងខ្លួនឡើងវិញខ្ញុំមានបេះដូងដើរធម្មតាដូចមនុស្សលោកផ្សេងទៀតខ្ញុំមិនមានទទួលអារម្មណ៍អ្វីផ្លាច់សោះថាបេះដូងនោះជារបស់គេវាជារបស់ខ្ញុំពិតៗខ្ញុំគ្មានពាក្យអ្វីសម្រាប់មកថ្លែងឡើយខ្ញុំដឹងតែម្យ៉ាងថា
ខ្ញុំរស់ឡើងវិញហើយក៏ប៉ុន្តែខ្លួនប្រាណរបស់ខ្ញុំត្រូវការពេលវេលាដើម្បីសម្របនឹងបេះដូងថ្មីហើយបេះដូងថ្មីនេះក៏ត្រូវការពេលវេលាដើម្បីមកសម្របនឹងខ្លួនប្រាណរបស់ខ្ញុំវិញដែរខ្ញុំមានជីវិតរស់ឡើងវិញក៏ប៉ុន្តែត្រូវហាត់រៀនរស់ជាមួយនឹងបេះដូងថ្មីនេះសូវីមេអប្រេហ្វូអាប្រេនរ៉ាវីវរអេកសុនកូរអេកសុនកឺMais bon, c'est vrai que le traitement est lourd, puisque bon, bah, raison de verser... Quand il y a des gens qui ont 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 des gens...ក៏ប៉ុន្តែពេលនេះខ្ញុំបានស្រួលខ្លួនរស់នៅធម្មតាទៅរៀនដើរហើរដូចជាយុវវ័យទូទៅហើយទំនងជាមានសុខភាពល្អជាងគេធម្មតាផងពីព្រោះខ្ញុំប្រយ័ត្នប្រយែងនិងគិតគូរខ្លាំងណាស់ចំពោះសុខភាពជាមនុស្សធម្មតាអូនេះគំទូលមុនអេអូនវីពេតមេមមីយូគទូលមុនបាសគូហ្វេអាតេនស៊ីយូហ្វេត្រេសអាតេនស៊ីយូអាទូដូចជាសម្ដីសាក់ស្រីអបាញ់មិញដូច្នោះការវះកាត់ដូរស្រីរៀងអាចប្រព្រឹត្តទៅបានប្រកបដោយជោគជ័យក៏ប៉ុន្តែมันគ្រប់គ្រាន់ទេពីព្រោះគេត្រូវការពេលវេលាជាច្រើនទៀតក្នុងការតាមដានមើលភាពធន់និងភាពស៊ីសង្វាក់រវាងខ្លួនប្រាណនិងសរីរាង្គថ្មីការវះកាត់ដូរស្រីរៀងអាចនិយាយបានថាលែងជាកង្វល់ខ្លាំងសម្រាប់ក្រុមគ្រូពេទ្យទៅហើយប៉ុន្តែការធានារ៉ាប់រងក្រោយពេលវះកាត់ដែលជារយៈពេលផ្សំស្រីរៀងឬក៏ជាលិកាឬកោសិកាថ្មីទៅក្នុងរាងកាយរបស់អ្នកជំងឺគឺជាកិច្ចការដ៏ពិបាកបំផុតវាប្រៀបដូចជាការបន្សាំមែករុក្ខជាតិដូច្នោះប្រសិនបើការបន្សាំនោះបានជោគជ័យរុក្ខជាតិនិងមែករុក្ខជាតិនោះនឹងដុះលូតលាស់คล้ายទៅជាដើមក៏ប៉ុន្តែបើការបន្សាំមែកឈើនោះមិនបានសម្រេចវិញនោះមែកឈើនោះនឹងត្រូវស្លាប់គឺប្រៀបដូចជាជីវិតមនុស្សក៏ត្រូវស្លាប់ដូច្នោះដែរគិតត្រូវការស្រាវជ្រាវជាបន្តនឹងវែងឆ្ងាយទៀតមនុស្សម្នាក់ម្នាក់ខុសគ្នាទាំងអស់ដូច្នេះវាគឺជាការលំបាកខ្លាំងណាស់ក្នុងការស្វែងរកការព្យាបាលមួយជាលក្ខណៈទូទៅសម្រាប់គ្រប់ករណីនៃការវះកាត់បដូរឬក៏បន្សាំសរីរាង្គគេត្រូវការសិក្សាមួយម្ដងមួយម្ដងឬក៏ត្រូវធ្វើការព្យាបាលតាមដានទៅតាមកាយវិជានិងលក្ខណៈពិសេសរបស់បុគ្គលម្នាក់ម្នាក់ដែលនៅចំពោះមុខតែម្ដងគឺទៅតាមករណីជាក់ស្ដែងមួយមួយនេះគឺជាចំណុចវិជ្ជសាស្ត្រសម្រាប់ទៅថ្ងៃអនាគតនៅពេលដែលការវះកាត់បដូរដាក់បេះដូងឬក៏សួតថ្មីទៅលើបុគ្គលណាម្នាក់គេត្រូវគិតគូរឲ្យឃើញពីសមភាពរវាងតម្រូវការផ្នែកព្យាបាលនិងសញ្ញារោគសញ្ញាជំងឺសមភាពនេះមានឈ្មោះហៅថាវិជ្ជសាស្ត្របុគ្គល Medicine Personalisée ចំពោះអ្នកដែលបានទទួលការវះកាត់បដូរបេះដូងគេត្រូវការប្រើថ្នាំជំនួយប្រព័ន្ធការពារខ្លួនការពារទប់ស្កាត់នឹងការបដិសេធឬការមិនអាចធន់នឹងសរីរាង្គថ្មីបានដែលភាសាបារាំងហៅថាពពក Immunosuppresseur ជាប់ជាប្រចាំអស់មួយជីវិតក៏ប៉ុន្តែសម្រាប់ការវះកាត់បដូរថ្លើមវិញអ្នកជំងឺអាចទទួលយកសរីរាង្គថ្មីនេះបានដោយស្រួលហើយគេប្រមាណថានៅថ្ងៃអនាគតប្រហែលជា10 20ឆ្នាំទៀតអ្នកជំងឺខ្លះមិនបាច់លាបថ្នាំទៀតទេក៏ប៉ុន្តែកិច្ចការដែលលំបាករបស់ក្រុមគ្រូពេទ្យដែលត្រូវប្រឈមសម្រាប់ថ្ងៃអនាគតនោះគឺគេត្រូវចោទសួរថាតើអ្នកជំងឺរូបណាដែលមិនត្រូវការប្រើថ្នាំនិងអ្នកជំងឺរូបណាដែលត្រូវការប្រើថ្នាំជំនួយនេះហើយដែលហៅថាវិជ្ជសាស្ត្របុគ្គល